យើងបន្ទាប់ពីយើងបាន set up ទៅលើ MySQL ហើយយើងមកចូលនៅអីនេះចំណុចទី1យើងបានរួចរាល់ដល់តាក់ទងត្រង់ install MySQL Workbench មកអញ្ចឹងតាក់ទងនេះយើងអាចធ្វើការចូលទៅកាន់ចូលទៅកាន់កម្មវិធីគេសិនមកនេះយើងគ្រាន់ធ្វើការវាយទៅលើ MySQL ហើយយើងរកពាក្យថាគេនេះ MySQL Workbench 8.0 CE ទៅហើយចុចមកតោះអញ្ចឹងនៅពេលដែលយើងធ្វើការ set up ហើយគឺវាចេញទម្រង់បែបនេះអញ្ចឹងមុននឹងយើងបានធ្វើការចូលអីយើងបាន set up មានដូចជា password យើងអាចធ្វើការវាយ password បញ្ចូលមកដោយសារខ្ញុំអត់មាន password ទេអញ្ចឹងនៅពេលយើងធ្វើការចូលមកគឺចេញទម្រង់បែបនេះដោយសារតែខ្ញុំមាន MySQL ខ្ញុំស្រាប់អញ្ចឹងវាមានច្រើនទៅបើអ្នកទាំងអស់គ្នាមានទៅ3មុនដំបូងត្រូវអញ្ចឹងមុនដំបូងអ្នកទាំងអស់គ្នាប្រកាសណាស់ចេញមកទម្រង់បែបនេះត្រូវអត់អញ្ចឹងអ្នកទាំងអស់គ្នាគាត់ធ្វើការដូរនេះចុចកន្លែងនេះ schema កន្លែងនេះនេះឃើញអត់ចុចកន្លែងនេះមកវាធ្វើការសូមកកន្លែង database របស់យើងហើយនឹងបែបហ្នឹងអញ្ចឹងយើងធ្វើការបកទៅមេរៀនយើងវិញយើងមកដល់ចំណុចយើងមកមើលអត្ថន័យរបស់វាណាអញ្ចឹងយើងដឹងតាក់ទងទៅនឹង MySQL យើងដូចដឹងណាតាក់ទងទៅនឹង MySQL Workbench ហ្នឹងគេប្រើដើម្បីអីគឺជាទៅគេប្រើដើម្បីធ្វើការគ្រប់គ្រងទិន្នន័យជាអចិន្ត្រៃយ៍គ្រប់គ្រងទិន្នន័យបានច្រើនចឹងទៅតាមក្រុមហ៊ុនធំធំចឹងទៅហើយនេះគឺការ install របស់យើងយើងដឹងហើយតាក់ទងទៅនឹងការ connect C+ ជាមួយនឹង MySQL Workbench ចឹងទៅអញ្ចឹងនឹងដែរតាក់ទងទៅនឹងការ install ទីមួយយើងត្រូវដើម្បីធ្វើការ install ទៅលើ MySQL Workbench បានក៏តើយើងធ្វើការមានអីគេ Microsoft Visual C++ 2019ហើយគេ download ទៅលើ x64 របស់វាមកអញ្ចឹងយើងមាន step ហើយកន្លែងហ្នឹងតោះហើយយើងមកមើលតាក់ទងទៅនឹងការ set up ក៏យើង set up ហើយហើយអញ្ចឹងចេញមកដូចតែយើងខ្ញុំបានបញ្យល់ចេញមកទៅត្រង់បែបនេះអញ្ចឹងយើងបន្ទាប់ទៀតគេឲ្យយើងធ្វើការ create ទៅលើ schema នៅក្នុង MySQL Workbench អញ្ចឹង schema នេះគឺសំដៅទៅលើវាគេហៅ schema ក៏បានឬក៏មិន sigma boy ណាអាហ្នឹងគឺ sigma schema ឬក៏ database គេហៅថា database ឬក៏ schema ហឹមឥឡូវខ្ញុំធ្វើការ zoom តោះអញ្ចឹងគេថាអីឲ្យយើងធ្វើការ create schema តែខ្ញុំហៅ database សូមហៅ database ទៅហ្នឹងអញ្ចឹង schema នៅក្នុង MySQL Workbench នេះគឺជា structure ដែលកំណត់អំពីរបៀបក្នុងការរៀបចំ data ដោយដោយអីគេដោយការ store data គឺ store ជាលក្ខណៈ table ដែលមាន row និង column ដូចទៅនឹង Excel ដែរហ្នឹងបែបហ្នឹងអញ្ចឹង database យើងនិយាយ database ទៅអញ្ចឹង database គឺខ្ញុំដូចខ្ញុំនិយាយហ្នឹងគឺវាធ្វើការអីបង្កើតមកដើម្បីធ្វើការគ្រប់គ្រង data របស់យើងជាផ្នែកជាផ្នែកវាមានសម្ដាប់ធ្នាប់អញ្ចឹងអាសម្ដាប់ធ្នាប់នីមួយៗរបស់វាគឺអីគេគឺយើងធ្វើការរៀបចំតាមរយៈតារាងរបស់វាមានតារាងគេ table សំដៅទៅលើតារាងទៅតារាងរបស់វាដូចជាអូតារាងមួយខ្ញុំធ្វើការសំដៅទៅលើបញ្ជីគេ student គឺមានសិស្សសុទ្ធអញ្ចឹងទៅហើយមាន table មួយឈ្មោះអីគេឈ្មោះថា user អញ្ចឹងនៅក្នុង table មួយហ្នឹងគឺអីយើងធ្វើការផ្ទុកទិន្នន័យជា table ជា user ទាំងអស់អញ្ចឹងបែបហ្នឹងតោះអញ្ចឹងគេឲ្យយើងធ្វើការបង្កើតមកអញ្ចឹងដើម្បីធ្វើការបង្កើតគាត់យើងធ្វើការចូលទៅកាន់ MySQL Workbench យើងវិញចូលមកទម្រង់បែបនេះដោយសារខ្ញុំប្រើ server អញ្ចឹងខ្ញុំត្រូវបើក server វាអ្នកទាំងអស់គ្នាអត់មានទេដោយសារខ្ញុំធ្លាប់ប្រើអញ្ចឹងតោះខ្ញុំធ្វើការបើកបានវាដើរតោះអញ្ចឹងរបៀបនៃការបង្កើតទៅលើ database គ្រាន់តែយើងធ្វើការឥឡូវបុនខ្ញុំដល់យើងហៅថាអញ្ចឹងហ្មងតោះយើងគ្រាន់ងាកមកខាងលើនេះយើងឃើញចានស្រាក់ដល់ចូលចានស្រាក់មកចុចលើចានស្រាក់មួយមកចុចចានស្រាក់ណាតោះអញ្ចឹងនៅពេលយើងធ្វើការចុចមកគឺវាចេញទម្រង់បែបនេះត្រត់កន្លែងនេះគេឲ្យយើងធ្វើការដាក់ name មកវាហើយយើងធ្វើការបង្កើតឈ្មោះ database database ប្រៀបបានដូចជាការគ្រប់គ្រងទិន្នន័យរបស់យើងឲ្យវាមានសណ្ដាប់ធ្នាប់អញ្ចឹងទៅឬក៏ប្រៀបបានដូចជាបញ្ជីធំមួយដែលមានបញ្ជីតូចតូចនៅក្នុងនឹងទៀតតោះបែបហ្នឹងគេគ្រប់គ្រងទៅលើទិន្នន័យតោះអញ្ចឹងកន្លែងនេះខ្ញុំធ្វើការដាក់ឈ្មោះថាគេដោយសារយើងរៀនតាក់ទងទៅនឹងថ្នាក់អឺម៉ោង12ដល់អញ្ចឹងខ្ញុំធ្វើការដាក់ថា e តិចបង្កើតទៅលើ database មួយឈ្មោះថា e តិច class ម៉ោង12អញ្ចឹងណានេះអញ្ចឹងចាំខ្ញុំធ្វើការ send ឲ្យខ្ញុំធ្វើការ create អញ្ចឹងបានសរសេរថា ethic អឺ class 12អញ្ចឹងខ្ញុំធ្វើការ send ឲ្យខ្ញុំធ្វើការ send តោះចឹងអ្នកទាំងអស់គ្នាអាចធ្វើការដាក់ name ដូចខ្ញុំណាអញ្ចឹងនៅពេលដែលយើងធ្វើការដាក់ឈ្មោះហើយយើងត្រូវគេនេះយើងអូសមកឃើញខាងក្រោមនេះឃើញវាមួយថា apply ដល់នេះ apply មានថាយើងធ្វើការបង្កើតវា apply ជួយ apply មកអញ្ចឹង apply នេះគេគេដាក់គេថា create schema ឈ្មោះថា ethic class 12គឺសម្គាល់ទៅលើម៉ោង12យើងថ្នាក់របស់យើងហើយខ្ញុំធ្វើការអីចុចទៅលើ apply មកគឺវា success អញ្ចឹងនៅពេលយើងធ្វើការ apply ហើយវានឹង finish ហើយយើងធ្វើការ finish មកយើងមករកខាងឆ្វេងនេះវានឹងឃើញឈ្មោះមួយដែលយើងបានបង្កើតមិញនេះឈ្មោះថាគេ ethic ម៉ោង12នេះឃើញនេះត្រត់ឃើញអត់កន្លែងនេះយើងឃើញអត់ឬក៏អ្នកទាំងអស់គ្នាអត់ឃើញទេអ្នកទាំងអស់គ្នាចុចកន្លែងនេះចុចកន្លែងនេះហើយបានឃើញវាមកទំនងបែបនេះត្រត់ដោយសារ file ដាក់ ethic ខ្លះហើយចុច apply អឺហ្នឹងហើយនៅពេលយើងធ្វើការដាក់ឈ្មោះអីគេ ethic class 12ហើយធ្វើការ apply ហើយ apply ទៀតមកហើយ finish ethic class បាទ 12 ហ្នឹងហើយដោយសារយើងសម្គាល់ទៅលើម៉ោង12របស់យើងខ្លះយើងដោយសារខ្ញុំថ្នាក់ខ្ញុំមានច្រើនចឹងទៅអញ្ចឹងយើងសម្គាល់អញ្ចឹងបានឬក៏អ្នកទាំងអស់គ្នាដាក់ឈ្មោះដូចខ្ញុំបានខ្ញុំក៏បានឬក៏ដាក់ឈ្មោះតែ ethic ខ្លះក៏បានដែរហ្នឹងបែបហ្នឹងតោះអញ្ចឹងនៅពេលដែលយើងធ្វើការបង្កើតហើយអ្នកទាំងអស់គ្នាអាចមើលឃើញកន្លែងនេះយើងឃើញណាឈ្មោះ database របស់យើងគឺឈ្មោះ ethic class 12អញ្ចឹងខ្ញុំធ្វើការចុចចុចលើវាឲ្យវាដិតណាចុចលើវាឲ្យដិតមកនេះចុចឲ្យមានមានមានន័យថាយើងធ្វើការសកម្មភាពទៅលើ database មួយហ្នឹងយើងចង់ធ្វើការបញ្ចូលទិន្នន័យឬក៏គ្រប់គ្រងទិន្នន័យនៅក្នុង database មួយហ្នឹងចឹងខ្ញុំគ្រាន់ធ្វើការចុចលើវាឲ្យពីរដងឲ្យវាដិតអក្សរដិតមកនេះដិតចេញមកវាតម្លាក់ចុះមកហើយគឺអត់ចុចពីរដងឲ្យវាដិតចឹងមានថាយើងធ្វើការផ្ដោតទៅលើ database មួយហ្នឹងដោយសារខ្ញុំមានច្រើនអញ្ចឹងណាដោយសារអ្នកទាំងអស់គ្នាមានតែមួយទេតោះអឺមិនដែរយើងអញ្ចឹងបន្ទាប់មកគេឥឡូវយើងទៅមើលអត្ថន័យទៀតតោះអញ្ចឹងនៅពេលយើងធ្វើការយើងដែរតាក់ទងទៅនឹង schema គឺយើងបង្កើតដើម្បីរៀបចំទិន្នន័យរបស់យើងជាផ្នែកជាផ្នែកឲ្យមានសណ្ដាប់ធ្នាប់អញ្ចឹងទៅនេះឃើញក្នុងមេរៀនយើងគឺយើងមាន step by step នេះឃើញគេដើរអញ្ចឹងឥឡូវយើងដែរតាក់ទងទៅនឹងអីគេយើងធ្វើការបង្កើតទៅលើ database មួយហ្នឹងគឺគ្រប់គ្រងទិន្នន័យជាផ្នែកជាផ្នែកទៀតអត់ចឹងអាជាផ្នែកជាផ្នែកនោះគឺជាបញ្ជីរបស់យើងដែរយើងចង់បង្កើតអីគេបង្កើតបញ្ជីមួយដើម្បីធ្វើការគ្រប់គ្រងទិន្នន័យអីគេជាប្រភេទ user ឬក៏ student យើងអាចធ្វើការបង្កើតដូចក្នុង Excel អញ្ចឹងត្រត់តារាងមួយធ្វើប្រើអីធ្វើការគ្រប់គ្រងទិន្នន័យរបស់បុគ្គលិកឬក៏ student ឬក៏អីគេតាក់ទងទៅនឹង user ដែលចូលប្រើប្រាស់ហ្នឹងទៅហ្នឹងបែបហ្នឹងតោះអញ្ចឹងនៅពេលយើងធ្វើការបង្កើតទៅលើ database ហើយយើងនឹងឃើញ table មួយនេះ table ក្នុងវាដល់នេះឃើញកន្លែងនេះអត់អញ្ចឹងគេឲ្យយើងធ្វើការបង្កើតទៅលើតារាងមួយដើម្បីធ្វើការផ្ទុកទិន្នន័យអឺឥឡូវយើងធ្វើការតាក់ទងទៅនឹង student ឬក៏ user បានតោះ user សំដៅទៅលើអ្នកការអ្នកប្រើប្រាស់ទៅអត់ខ្ញុំធ្វើការមកស្ដាំលើវាមកគ្រាន់តែយើងឃើញនេះឈ្មោះមួយ table ទៅហើយយើងធ្វើការដាក់ mouse ស្ដាំលើវាមកហើយយើងរកពាក្យថា create table ឃើញអត់អញ្ចឹង create table ហើយគេឲ្យយើងធ្វើការដាក់ឈ្មោះវានេះដាក់មកអូ table ហ្នឹងយើងសំដៅទៅលើផ្ទុកទិន្នន័យជាប្រភេទគេអញ្ចឹងថាអូខ្ញុំចង់ធ្វើការដាក់ឈ្មោះឬក៏ដាក់អីគ្រប់គ្រងទៅលើបញ្ជី user ដែលចូលប្រើប្រាស់ដូចយើងធ្វើការ login ទៅលើ Facebook អញ្ចឹងអាហ្នឹងបែបហ្នឹងតោះណាអញ្ចឹងឡើយធ្វើការដាក់ឈ្មោះមួយឈ្មោះ user ដាក់ user មានអីណាដោយសារ user យើងមានច្រើន គាត់ចេញ តោះអញ្ចឹងមុនហ្នឹងយើងបានធ្វើការបង្កើតទៅលើ table មួយឈ្មោះថា user អញ្ចឹង table នេះប្រៀបបានដូចជាតារាងមួយដែលធ្វើការបន្ទុកបញ្ជី list ហ៎ list បញ្ជីយើងណាគឺផ្ទុកទៅលើ user ពពួក user login អីចឹងទៅគេប្រៀបបានដូចជាអ្នកប្រើប្រាស់ website យើងអីចឹងទៅអញ្ចឹងនៅពេលយើងធ្វើការដាក់ឈ្មោះគេអញ្ចឹងប្រកបណាស់អ្នកទាំងអស់គ្នានឹងមាន default របស់វាចេញមកទម្រង់បែបនេះយើងមើលទៅវារាងញ៉ៃញ៉ៃនេះចេញមកបែបនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការបិទចេះទៅនេះដោយសារយើងអត់ចង់ឲ្យចេញមកញ៉ៃញ៉ៃអញ្ចឹងយើងធ្វើការចុចបិទកន្លែងនេះមកហើយយើងធ្វើការចុចមួយទៀតគឺចុចបិទកន្លែងនេះកុំឲ្យវាចេញមកញ៉ៃញ៉ៃអញ្ចឹងណាអញ្ចឹងអឺដោយសារតែ user យើងតែងតែមានគេ user គេតែងតែមានគេទិន្នន័យរបស់គេព័ត៌មានរបស់គេគេមានគេខ្លះដូចដូចនៅសាកលវិទ្យាល័យភូមិន្ទអញ្ចឹងគេត្រូវដាក់មានគេខ្លះដូចជា ID មាន name រត់អញ្ចឹងខ្ញុំធ្វើការបង្កើតសាមញ្ញខ្ញុំដាក់ថាអីគេអញ្ចឹងតកតងទៅនឹងអីគេយើងបង្កើត table នេះ table វាមានអីគេវាមានលក្ខណៈជាអឺមាន row និង column រត់ដូច Excel ដែរអញ្ចឹងគេតម្រូវយើងធ្វើការបង្កើតទៅលើ column ឈ្មោះ column វាប្រៀបបានដូចជាយើងធ្វើការបង្កើតអញ្ញត្តិណាអញ្ញត្តិប៉ុន្តែតកតងទៅនឹង MySQL នេះគឺយើងធ្វើការបង្កើត table មាន column អញ្ចឹង column របស់វាគឺអីវាអាចធ្វើការផ្ទុកទិន្នន័យបានរាប់ម៉ឺនលានអ្នកតោះ column មួយហ្នឹងណាអញ្ចឹងគេ user យើងតែមាន ID ខ្ញុំធ្វើការដាក់ថា ID ដាក់ ID ណាចុចលើវាប៉ក់ពីរដងមកចេញមកទំនុកនេះហើយយើងធ្វើការ rename ដាក់ឈ្មោះ ID តោះនេះ ID ណា ID ហើយអានេះគឺយើងមានអីមាន column name ហើយនឹងមាន data type អញ្ចឹង data type វាស្តៀងទៅនឹងនៅក្នុង C++ យើងដែរគ្រាន់តែនេះអីគេគ្រាន់តែនេះគឺជាកម្មវិធីរបស់គេគេតម្រូវឲ្យយើងមានស្រាប់ស្រាប់នេះគាត់មាន column name យើងចង់ដាក់ column name អីគេអញ្ចឹង column មួយហ្នឹងគឺផ្ទុកទិន្នន័យបានច្រើនហើយវាមាន data type អអញ្ចឹង ID របស់យើងគាត់ណាផ្ទុកជាអីជា integer ដល់ដោយសារជាចំនួនគត់ត្រត់ត្រត់អញ្ចឹងកន្លែងនេះគេ data type នេះ data type មានដាក់ជា integer មកដោយសារវា default ឲ្យយើងហើយអញ្ចឹងនៅកន្លែងនេះឃើញគេនៅពេលយើងធ្វើការដាក់ហើយយើងចុចកន្លែងនេះមកបកទៅវាធ្វើការបង្កើតឲ្យយើងមានគេនេះវាមាន PK NN ត្រត់អញ្ចឹង PK នេះគឺពាក្យពេញរបស់វាយើងអាចធ្វើការអូសមកក្រោមនេះ PK គឺមកពាក្យអីគេនេះមើលកន្លែងនេះឃើញអីគេ primary key ដល់អញ្ចឹង primary key នេះគេដាក់ primary key នេះគឺសំដៅទៅលើមានថា column ID នេះគឺ unique វាអាចធ្វើការស្ទូនគ្នាបានទេតោះវាអាចធ្វើការអូលេខ1 2ដងបានទេគឺលេខគឺវាវា unique យកហ្មងអត់អាចស្ទូនបានគ្នាទេអអញ្ចឹងជាទូទៅគឺអី user គឺតែងតែមានអីគេ ID 1ដល់100ទៅដល់វាអត់មានស្ទូនគ្នាទេគេសម្គាល់ទៅលើ ID ដោយសារវា unique វាអាចធ្វើការ search តាម ID បានដោយសារឈ្មោះឈ្មោះវាអីឈ្មោះអាចធ្វើការស្ទូនបានតោះអញ្ ញ្ចឹង n នេះគឺអីគេ n គឺមកពីថា not null ណា not null អញ្ចឹងអីយើងដាក់ not null មានសំដៅទៅលើអីយើងអាចធ្វើការ not null គឺសំដៅទៅលើគេយើងអាចធ្វើការបញ្ចូលទិន្នន័យទៅកាន់ column នេះក៏បានឬក៏អត់បញ្ចូលក៏បានដែរគ្រាន់បែបហ្នឹងអញ្ចឹងឧទាហរណ៍ថាតាក់ទងទៅនឹង ID ជាទូទៅគឺអីគេវាតែងតែ auto ឯងតែងតែគេគ្រាន់តែយើងធ្វើការបញ្ចូលតែឈ្មោះទេប៉ុន្តែ ID វាកើនខ្លួនឯងតោះអញ្ចឹងដើម្បីអីគេដើម្បីឲ្យ ID របស់យើងនេះ column ID របស់យើងនេះវា auto លេខយើងគ្រាន់ចុចទៅលើនេះ click ទៅលើ AI AI មួយមកត្រត់អញ្ចឹង AI នេះគឺសំដៅទៅលើគេឈ្មោះពេញរបស់វាគឺនេះ auto increment អញ្ចឹង auto increment នេះគឺសំដៅទៅលើគេសំដៅទៅលើវា auto មានថាវាកើនឲ្យយើងមួយមួយមួយអញ្ចឹងណាវា auto កើនចុះមកដូចវាអីគេ C បូក I បូកបូកអញ្ចឹងទៅតោះណាវាកើនឲ្យយើងមួយតិន័យយើងមួយគឺកើនមួយតិន័យយើងមួយទៀតគឺកើនលេខ2អញ្ចឹងទៅកើនរហូតអញ្ចឹងទៅអាហ្នឹងបែបហ្នឹងតោះអញ្ចឹងយើងត្រូវបង្កើតទៅលើអីយើងបង្កើតទៅលើមួយទៀតគឺតាក់ទងទៅនឹងគេតាក់ទងទៅនឹងយើងមានឈ្មោះទៅអញ្ចឹងយើងដាក់មក name អញ្ចឹង name គឺជាទូទៅគឺនៅក្នុងគេនៅក្នុងបើយើងរៀន C++ គឺយើងអី data type របស់វាជា string ដុតត្រត់ប៉ុន្តែនៅក្នុងនេះគឺយើងធ្វើការផ្ទុកជាអក្សរគឺយើងអាចធ្វើការរើសជា varchar varchar ហ្នឹងគឺសំដៅទៅលើការដាក់ឈ្មោះហ្នឹងឯងដាក់ជាភេទឈ្មោះច្រើនជាងណាបែបហ្នឹងជាអក្សរអញ្ចឹងទៅអញ្ចឹងនៅក្នុងនេះយើងអាចធ្វើការចុចលើវាពីរតង់ហ្នឹងចុចលើវាប៉ក់មកវាធ្វើការចេញបែបនេះអញ្ចឹងនៅក្នុងនេះដោយសារតែក្នុងនេះវាមាន data type ច្រើនខាងនេះ data type វាច្រើនครับប៉ុន្តែយើងដាក់ varchar ហ្នឹងដើម្បីឲ្យធ្វើការផ្ទុកអក្សរអញ្ចឹងទៅអញ្ចឹងឃើញកន្លែងនេះ45គឺអីគេចំនួនតួអក្សរថាយើងចង់ចង់ធ្វើការផ្ទុកនៅក្នុងអាញត្តិមួយហ្នឹងឈ្មោះចំនួនប្រហែលតួអក្សរតែជាទៅឈ្មោះយើងមិនដែលដល់50ទេត្រត់យ៉ាងហោចណាស់ក៏ខ្ទឹម30ចូលដែរត្រត់អញ្ចឹងយើងដាក់គេដាក់ data type ជា varchar អញ្ចឹង varchar គឺសំដៅទៅលើដាក់ជាប្រភេទអក្សរបានច្រើនអញ្ចឹងទៅហើយគេឲ្យយើងធ្វើការលើគ្រីសទៅដាក់ថាខ្ញុំចង់ធ្វើការអត់បញ្ចូលក៏បានចង់បញ្ចូលក៏បានអញ្ចឹងខ្ញុំធ្វើការដាក់ not null គ្រីស not null នេះកន្លែងនេះ not null nn not null តោះអញ្ចឹងបន្ទាប់ពីយើងធ្វើកែបន្ទាប់ពីយើងបានរៀបចំទៅលើ column name ហើយនឹង name តាក់ទងទៅនឹង name នេះ ID name អញ្ចឹងនេះជា column អញ្ចឹងនៅក្នុង column នីមួយៗវាអាចធ្វើការផ្ទុកទិន្នន័យបានច្រើននៅក្នុង column វាអញ្ចឹងនៅពេលយើងធ្វើការរៀបចំហើយយើងធ្វើកែអឺឥឡូវខ្ញុំធ្វើការ screenshot ឲ្យអ្នកនរគ្នាមើលបាត់បាត់អត់អីស្បាត់បាត់អូខំភ័យវិញតោះអឺអញ្ចឹងយើងធ្វើការ apply មកនៅពេលយើងធ្វើការរៀបចំទៅលើមានដូចជា column ID column name អញ្ចឹងយើងអាចធ្វើការ apply វាបាននេះ apply មានថាយើងធ្វើការបង្កើតវាឲ្យវាមាន column ហ្នឹងណាបង្កើតអឺបង្កើតបង្កើតមក តែថាចាឡៃ name varchar ណាឡៃ អឺអញ្ចឹងយើងធ្វើការជួយ apply មកនេះ apply លើវាមកគឺវានឹងធ្វើការបង្កើតឲ្យយើងឲ្យនេះ finish ឃើញ finish អញ្ចឹងនៅពេលយើងបង្កើតហើយអ្នកទាំងអស់គ្នាឃើញកន្លែងនេះឃើញសញ្ញាគេនេះគេមានសញ្ញាឲ្យយើងចុចចុះក្រោមអត់ឃើញអត់នេះកន្លែងនេះឃើញវាមុនដំបូងអត់ទាន់មានទេដោយសារយើងបានបង្កើតទៅវាអាចឲ្យយើងធ្វើការចុចទៅមាន column មួយឈ្មោះថា user ក្នុងនេះអូ column table ឃើញ table នេះ table មួយឈ្មោះថា user វាបានដូចជាតារាង Excel យើងណាកើតបញ្ជីមួយឈ្មោះ user អញ្ចឹងទៅអញ្ចឹងនៅក្នុង table user នេះយើងអាចធ្វើការចុចទៀតឃើញគេឲ្យយើងធ្វើការចុចចុចទៅគឺមាន column នេះឃើញមានកន្លែង column មាន index អញ្ចឹងទៅមាន foreign key អញ្ចឹងទៅអញ្ចឹងយើងអាចធ្វើការឆែកមើលថាយើងមាន column ID និង name ដែលយើងបានបង្កើតនឹងមុននឹងបានអត់តោះជាខ្ញុំធ្វើការបង្កើតទៅលើនេះខ្ញុំធ្វើការចុចទៅលើ column មកវាធ្វើការ show column ចំនួន2មានដូចជាគេ ID និង name ត្រង់បើនឹងហ្នឹងត្រង់